الحمد لله المجيء المحيي المميت المبدئ المعيد أحمده سبحانه فأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه أجمعين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنا بكون تقحيتي سرلان ໂຕຍើងກ້າວຄ້າຈຸບອັນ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 
Dương mân ai cho rung lồn Pi ca rung lực ni Ông Pi Ngay đại dương trâu vô tư vinh đủ tế Bồ cư nạ Islam Trâu tay nức kết chi bạch chẳng Chôm phùa Ca triêm luôn Đại trâu vô tư chụp ông Allah Subhanahu wa ta'ala Đại mân Mân ai rung lồn pi ca Mân kết chôm phùa chôm đặc đi bàn lại ប្រសិនបើយើងគិតដល់ការត្រៀមខ្លួនគឺយើងនឹងទាំងអស់គ្នាថាតើអ្វីទៅដែលជាកាតព្វកិច្ចដែលយើងត្រូវធ្វើហើយអ្វីទៅជាប្រការដែលយើងត្រូវជៀសវាងគឺត្រូវបំពេញកាតព្វកិច្ចដែលយើងបានសន្យាជាមួយនឹងអល់ឡោះស៊ុបហានវតាឡាឲ្យបានគ្រប់ជ្រុងជ្រោយប្រសិនបើខ្វះចន្លោះប្រញាប់ប្រញាល់ក្នុងការបំពេញបន្ថែមហើយអ្វីដែលអល់ឡោះបានហាមឃាត់ ក៏ដូចជារសូលរបស់អល់ឡោះស៊ុបហានវតាឡាបានហាមឃាត់គឺយើងត្រូវតែជៀសវាងឲ្យឆ្ងាយរូបភាពទាំងអស់នេះគឺជារូបភាពនៃការត្រៀមខ្លួនដើម្បីវិលទៅជួបអល់ឡោះស៊ុបហានវតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់សេចក្តីស្លាប់ដែលយើងម្នាក់ម្នាក់មិនអាចអ្នកណាមួយដឹងមុនឬក៏គ្មានណាម្នាក់អាចជួយគ្នា ក្នុងពេលដែលអល់ឡោះស៊ុបហានវតាឡាបានកំណត់មកចំណុចនេះហើយដែលយើងទាំងអស់គ្នាត្រូវដឹងថានោះគឺជាចំណុចខ្សោយដែលយើងទាំងអស់គ្នាទៀមទីឲ្យត្រៀមសម្រាប់ចំណុចខ្សោយរបស់ខ្លួនទាំងអស់នេះព្រោះប្រសិនបើយើងមិនគិតគូរចំពោះបញ្ហានេះទេដល់ពេលវេលាមួយដែលអល់ឡោះជាម្ចាស់បានកំណត់មកគឺយើងប្រកាសជាស្រេចក្រោយដោយយើងមិនបានគិតគូរខ្ពស់ ចំពោះចំណុចខ្សោយដែលអល់ឡោះជាម្ចាស់បានកំណត់មកលើយើងគ្រប់គ្រប់គ្នានោះទេដូច្នេះហើយបានជាការដាស់តឿនរំលឹកនៅក្នុងគម្ពីរអល់កុរអានដែលអល់ឡោះស៊ុបហានវតាឡាបានរំលឹកជាច្រើនដើម្បីឲ្យមនុស្សគិតពិចារណាអំពីសេចក្តីស្លាប់ដើម្បីត្រៀមខ្លួនសម្រាប់អ្វីៗដែលខ្លួនត្រូវត្រៀមបានទុកប្រើប្រាស់សម្រាប់ថ្ងៃដែលយើងត្រូវវិលទៅវិញនោះឯងអល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នាថា أعوذ بالله من الشيطان الرجيم قل إن الموت الذي تفرون منه فإنه ملاقيكم ثم تردون إلى عالم الغيب والشهادة فينبئكم بما كنتم تعملون من ليتها أو محمد جونع من برسح جوتها بدبرقعنا سكري سلام دائل نعتقني تاين تاين جنب រត់គេចចេញនោះគឺវានឹងមកជួបអ្នកទាំងអស់គ្នាមិនខានដល់ឡើយបន្ទាប់មកអ្នកទាំងអស់គ្នានឹងត្រូវបានគេបញ្ជូនទៅកាន់ម្ចាស់ដែលជាអ្នកដឹងបំផុតនិងជាអ្នកដែលទទួលស្គាល់អ្វីៗទាំងអស់ដែលទ្រង់បានបង្កើតមកហើយក្នុងពេលដែលយើងបានឬក៏បុគ្គលម្នាក់ដែលត្រូវវិលទៅជួបអល់ឡោះនោះគឺពេលនោះហើយដែលអល់ឡោះស៊ុបហានវតាឡានឹងរំលឹកប្រាប់ ពួកអ្នកទាំងអស់គ្នានៅអ្វីដែលពួកអ្នកទាំងអស់គ្នាបានសាងនៅលើលោកីយ៍នេះដូច្នេះយើងឃើញថាតាមរយៈបន្ទូលរបស់អល់ឡោះស៊ុបហានវតាឡាបានប្រើមកលើព្យាករីរបស់ទ្រង់ឲ្យរំលឹកប្រាប់
អំពីអ្វីដែលមាននឹងកើតឡើងជាមិនផុតទៅដល់ប្រជាពលរដ្ឋនៃជំនាន់នេះគឺជំនាន់របស់នបីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិសសាឡាមបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងដឹងទាំងអស់គ្នាហើយថាសេចក្តីស្លាប់គឺគ្មានអ្នកណាមួយអាចជៀសផុតទេទោះបីជាបុគ្គលនោះស្ថិតនៅក្នុងកន្លែងណាក៏ដោយទីតាំងណាក៏ដោយក៏អល់ឡោះជាម្ចាស់ទ្រង់បានកំណត់មកគឺពេលវេលានោះហើយ ដែលគាត់ត្រូវតែទទួលទោះបីជាអ្នកនោះមានទួនាទីធំឬក៏អ្នកមាននៅក្នុងលោកីយ៍នេះក៏ស្មើភាពគ្នាចំពោះមុខច្បាប់អល់ឡោះចំពោះសេចក្តីស្លាប់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នាថាប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមវ៉ៃណាម៉ាតាគូនូយុទ្រិកគុមុលម៉ោតវ៉ាឡូគុនទុំហ្វីបូរូជិមមូសៃយ៉ាដាមានន័យថាទោះបីជាពួកអ្នកស្ថិតនៅទីណាក៏ដោយ សេចក្តីស្លាប់នឹងមកជួបពួកអ្នកទាំងអស់គ្នាទោះបីជាអ្នកទាំងអស់គ្នាស្ថិតនៅលើកំពូលដ៏ខ្ពស់បិទជិតយ៉ាងណាក៏ដោយមានន័យថាបើទោះបីជាអ្នកមិននៅលើផែនដីអ្នកនៅលើទីអវកាសយ៉ាងណាក៏ដោយបិទជិតយ៉ាងណាក៏ដោយក៏សេចក្តីស្លាប់នឹងមកជួបយើងដូចនេះត្រង់ចំណុចនេះបង្ហាញអំពីភាពទន់ខ្សោយរបស់មកខ្លុកទាំងមូល ដែលអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបានដាក់ចំណុចនេះមកគឺដើម្បីឲ្យដឹងថាស្មើគ្នានៃការទទួលគឺសេចក្តីស្លាប់នោះឯងអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាក៏បានបញ្ជាក់នៅក្នុងអាយាទជាច្រើនជុំវិញការដាស់តឿនរំលឹកអំពីសេចក្តីស្លាប់នេះនៅក្នុងគម្ពីរអល់កុរអានដោយដែលអល់ឡោះបានរំលឹកថាវ៉ាម៉ាជាអលណាលីបាសរិនមីនកាបលីកាអលខុលដាហ្វាអាហ្វាអ៊ីមមុតតាហ្វាហុមខាលីឌូនមានន័យថាយើងក៏អល់ឡោះជាម្ចាស់ បានបង្កើតມັນបានបង្កើតសម្រាប់មនុស្សសូម្បីតែអ្នកនោះមុនដែលឯងក៏ដោយឲ្យមូហាម៉ាត់នៅការរស់ជាអមតៈទេអញ្ចឹងមានន័យថាគ្មានអ្នកណាមួយតាំងពីសម័យដែលអល់ឡោះបង្កើតមេឃនិងផែនដីនៅមនុស្សមកគ្មានអ្នកណាមួយហើយរស់ជាអមតៈទេហើយអល់ឡោះបានដាក់ជាសំណួរថាចុះបើឯងក្នុងចំណោមមនុស្សលោកត្រូវបានអល់ឡោះឲ្យស្លាប់ទៅហើយតើមនុស្សឯងរស់ទល់ផែនដីបានទេនេះជាសំណួរដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ ដល់មនុស្សលោកទាំងឡាយសូមបីតែរ៉ាស៊ូលអល់ឡោះក៏នាវីរ៉ាស៊ូលអល់ឡោះក៏អល់ឡោះជាម្ចាស់យកជីវិតដែរចឹងគ្មានអ្នកណាមួយនៅលើផែនដីនេះអាចរស់ដោយមិនស្លាប់នោះទេរ៉ាស៊ូលអល់ឡោះសល្លល្លាហ៍អាឡៃហិវ៉ាសល្លាំក្នុងនាមជាជាការីដែលយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋរបស់ខ្លួនបំផុតនោះលោកតែងតែដាស់តឿនរំលឹកដល់ប្រជាពលរដ្ឋរបស់លោកនៅប្រសាសន៍របស់លោកថាអេកស៊ីរូហ្ស៊ីក្រហ្វាហ្ស៊
ដែលបាត់នៅសេចក្តីស្រេកឃ្លានមានន័យថានៅពេលវេលាមួយដែលកាត់ដាច់នៅការតម្រូវការរបស់មនុស្សនៅលើទុនយ៉ាងនេះមានន័យថានៅពេលដែលមនុស្សស្លាប់គឺមនុស្សអត់ដឹងរសជាតិអ្វីទាំងអស់នោះហើយគឺជាប្រសាសន៍របស់នបីយើងមូហាម៉ាត់សាឡាមដែលលោកចង់សំដៅទៅលើនៅក្នុងប្រសាសន៍នេះហើយនបីយើងក៏បានបញ្ជាក់ផងដែរនៅពេលដែលនបីយើងតែងតែចូលរួមក្នុងការរៀបចំសាកសព ឲ្យសហបតរបស់លោកឲ្យពេលមួយនបីក៏បានទៅអង្គុយនៅមាត់ផ្នូររបស់មយ៉ាត់នោះមុនពេលដែលបញ្ចប់ការរៀបចំសពហើយនបីបាននិយាយនៅប្រសាសន៍មួយថាយ៉ាអ៊ីខ្វានីលីមីស៊ីលីហាដាហ្វាអ៊ីឌូមានន័យថាអោពុំមួយជាទីស្រឡាញ់សំដៅទៅលើអ្នកដែលទីនោះថាដូចរបៀបនេះហើយគឺចូលពួនអ្នកទាំងអស់គ្នាត្រៀមខ្លួនមានន័យថាទៅមុននឹងទៅក្រោយទៅប៉ុណ្ណោះឯង ដោយពួកមួយរបស់យើងដែលស្លាប់ហើយយើងកំពុងតែរៀបចំទៅពេលនេះគឺយើងទាំងអស់គ្នាក៏ដូចគ្នាដែរដូច្នេះត្រូវត្រៀមខ្លួនចំពោះបញ្ហានេះនេះគឺជាអ្វីដែលនបីចង់រំលឹកប្រាប់ហើយនបីយើងមូហាម៉ាត់សុសឡាមក៏បានរំលឹកប្រាប់យើងនៅក្នុងប្រសាសន៍មួយទៀតថាអ៊ីនណលម៉ូតាអ៊ីនណលម៉ូតាឡាសាការ៉តមានន័យថាជាការពិតណាស់សេចក្តីស្លាប់គឺមានការឈឺចាប់បំផុតទាំងអស់នេះការដាស់តឿនទាំងអស់នេះគឺក្នុងបំណង ដើម្បីឲ្យប្រជាពលរដ្ឋរបស់លោកដែលជាអ្នកមានជំនឿនឹងអល់ឡោះនិងលើរូបលោកត្រូវត្រៀមខ្លួនដើម្បីទទួលយកការកំណត់របស់អល់ឡោះស៊ុបហានវតាអាតបនេះគឺមិនមែនមានន័យបំណងមួយថាដាស់ទឿនរំលឹកហើយហើយយើងជាប្រជាពលរដ្ឋរបស់លោកមិនយកចិត្តដាក់ចំពោះបញ្ហានេះទេហើយធៀបមិត្តគឺយើងឃើញនៅផ្នែកទាំងអស់គ្នាសេចក្តីស្លាប់គ្មានអ្នកណាមួយប្រាប់បុណ្យបានទេមិនប្រកាសថាអ្នកឈឺស្លាប់នោះទេអ្នកខ្លះមិនឈឺក៏ស្លាប់
คนบาดเจ็บ
បងប្អូនមូស្លីមទាំងអស់ទីទីស្រឡាញ់យើងមើលការយកចិត្តទុកដាក់របស់សាហាបនប៊ីអំពីរំលឹកពីការរំលឹកអំពីសេចក្តីស្លាប់នេះដោយដែលមានការរៀបការមួយថ្ងៃថ្ងៃមួយអាប៊ូដាដារ៉ាឌីយ៉ាឡោះអានហូដែលជាសាហាបរបស់នប៊ីគាត់បានធ្វើរូបភាពមួយដែលជាការដាស់តឿនរំលឹកដល់បរិសម្នាក់ដែលបរិសនោះកំពុងតែសែងសាកសពរបស់មិត្តសម្លាញ់របស់ពួកគេមានន័យថាសាហាបរបស់នប៊ីពេលនោះអាប៊ូដាដាឬក៏បរិសនោះក៏បានសួរថាម៉ាន់ហាដាសួរអាប៊ូដាដាថាតើម៉េចនេះជាណាពេលនោះអាប៊ូដាដាមិនមែនគាត់មិនដឹងទេប៉ុន្តែគាត់ដាក់ជាសំណួរឬក៏ជាការដាស់តឿនរំលឹកដល់អ្នកដែលសួរគាត់ក្នុងន័យថាយើងនិងអ្នកដែលស្លាប់នេះមិនខុសគ្នាគឺនៅក្នុងប្រសាសន៍ឬនៅក្នុងសម្ដីរបស់អាប៊ូដាដាដែលបាននិយាយទៅកាន់បរិសនោះថាហាដាអន្តាមានន័យថាអ្នកដែលស្លាប់នេះគឺអ្នកឯងនេះឯងយ៉ាកូលុលឡោះអ៊ុសវ៉ាយ៉ាលបន្តមកគាត់សូត្រនៅបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាថាអ៊ីននកមៃយីតុនវ៉អ៊ីនហុមមៃយីតុនមានន័យថាអោមូហាម៉ាត់អ្នកឯងក៏ស្លាប់មនុស្សទាំងអស់ក៏ស្លាប់ដែរអញ្ចឹងនៅក្នុងន័យនៃការដាស់តឿនរបស់អាប៊ូដាដាទៅលើបរិសម្នាក់នេះគឺចង់សំដៅទៅលើថាអ្នកដែលស្លាប់នោះនឹងអ្នកឯងឬក៏ខ្ញុំមិនខុសគ្នាទេគឺជាសមាសភាពតែមួយដែលនឹងត្រូវទទួលនៅសេចក្តីស្លាប់ទាំងអស់តាមការកំណត់របស់អល់ឡោះស៊ុបហានវ៉តាឡានៅថ្ងៃមួយអាប៊ូដាដាក៏បានរំលឹកនៅក្នុងប្រសាសន៍នៅក្នុងសម្ដីរបស់លោកមួយទៀតថាIza zakarta al-mauta fa'ud nafsaka ahadihim មានន័យថាពេលណាដែលពួកអ្នកទាំងអស់គ្នារំលឹកអំពីសេចក្តីស្លាប់ឬរំលឹកអំពីអ្នកដែលស្លាប់ហើយចូលអ្នកទាំងអស់គ្នារាប់ខ្លួនឯងថាខ្លួនជាសមាជិកមួយក្នុងចំណោមអ្នកដែលស្លាប់ទៅហើយចំណុចនេះគឺដើម្បីដាស់តឿនរំលឹកមនុស្សឲ្យត្រៀមខ្លួនទទួលយកនៅអ្វីដែលអល់ឡោះស៊ុបហានវ៉តាឡាបានកំណត់ចឹងនៅពេលណាហើយដែលយើងឃើញថាសេចក្តីស្លាប់ដែលយើងជឿមិនផុតក៏យើងត្រូវដឹងគ្រប់គ្រប់គ្នាថានោះហើយជាចំណុចខ្សោយរបស់យើងហើយប្រសិនបើយើងដឹងថានោះជាចំណុចខ្សោយយើងដឹងថាមានអ្នកដែលខ្លាំងប៉ុកែពិតប្រាកដនោះគឺអល់ឡោះស៊ុបហានវ៉តាឡាចឹងដើម្បីយើងធ្វើយ៉ាងម៉េចឲ្យទង្វើរបស់យើងនេះស្របជាមួយនឹងអ្នកដែលខ្លាំងប៉ុកែពិតប្រាកដដើម្បីឲ្យអល់ឡោះជាម្ចាស់ផ្ដល់ទៅតាមទង្វើដែលយើងបានសាងនៅលើទុនយ៉ានេះដូច្នេះរយៈពេលខ្លីដែលយើងរស់នៅលើទុនយ៉ានេះគឺបំណងដែលយើងចង់បានឲ្យរួចផុតអំពីអាសាររបស់អល់ឡោះចឹងដើម្បីឲ្យរួចផុតអំពីអាសាររបស់អល់ឡោះវាតល់តែយើងត្រៀមខ្លួនឲ្យបានល្អពោលគឺតាមរយៈនៃការសន្សំកុសលអ៊ីបាដាតដែលយើងបានមានឱកាសធ្វើនេះឯងជាពេលវេលាដែលយើងត្រូវធ្វើទោះបីជាតាមរយៈអ៊ីបាដាតតិចតួចដែលជាលក្ខណៈបន្តបន្សំឬក៏រូបភាពនៃកតបកិច្ចក៏ដោយគឺត្រូវតែយកចិត្តទុកដាក់ឲ្យបានខ្ពស់បើមិនដូច្នោះទេការត្រៀមខ្លួនមួយមិនអាចតាមពេញលេញទៅតាមអ្វីដែលអ៊ីស្លាមបានមកគាត់ប្រើឡើងបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់មនុស្សយើងតែងតែមានចិត្តមានះរឹងរូសនៅក្នុងលោកីយ៍នេះអញ្ចឹងយើងមើលរូបមន្តមួយដែលស្ទីអៃសារ៉ាឌីយ៉ាឡោះអានហាប្រពន្ធរបស់នប៊ីយើងមូហាម៉ាត់ស៊ុលឡាហ៍សាឡាឡៃសាឡាំតែនៅពេលដែលអ្នកស្រីបានណែនាំស្ត្រីម្នាក់ដែលមកប្រាប់ថាចិត្តរបស់គាត់នេះតែងតែមានះរឹងរូសនៅលើទុនយ៉ានេះនេះគឺជាសិផាត់របស់មនុស្សជួនកាលអ្វីដែលអល់ឡោះប្រើអត់ធ្វើអ្វីដែលអល់ឡោះជាម្ចាស់ហាមផាត់ធ្វើនេះហើយជាចរិតរបស់មនុស្សអាល្អមិនចង់បានទេចង់បានតែអាក្រក់ដល់លទ្ធផលចុងក្រោយគឺមិនអាចទៅតាមអ្វីដែលខ្លួនបានមិនបានសាងឲ្យទទួលនោះទេមានន័យថាប្រសិនបើមនុស្សធ្វើល្អត្រូវតែបានល្អហើយបើសិនជាមនុស្សធ្វើអាក្រក់គឺត្រូវតែទទួលនៅទង្វើបាបកម្មអាក្រក់តាមទង្វើដែលខ្លួនបានធ្វើនោះឯងស្ទីអសារ៉ាឌីយ៉ាឡោះអានហាគាត់បាននិយាយប្រាប់នៅពេលដែលស្ត្រីម្នាក់បានមកសួរហើយមករៀបរាប់ប្រាប់គាត់ថាចិត្តរបស់នាងនេះគឺរឹងទទឹងណាស់ចុះចេះរឹងរូសណាស់មកប្រាប់អ្នកស្រីស្ទីអសារ៉ាឌីយ៉ាឡោះអានហាពេលហ្នឹងស្ទីអសារ៉ាឌីយ៉ាឡោះអានហាបាននិយាយថាអត់ស្រីមិនពីករិលម៉ោតយរកទីកលបុគីហ្វរកកកលបុហាហ្វជាអត់តស្គូរីតស្គូរូអាអ៊ីសារ៉ាឌីយ៉ាឡោះអានហាមានន័យថាស្ត្រីនោះបានមកប្រាប់ស្ទីអ៊ីសារ៉ាឌីយ៉ាឡោះអំពីចិត្តរបស់គាត់ថាគាត់គឺចិត្តមានចិត្តរឹងរូសមានអ្នកមែនតើនៅលើទុច្ចរិតនេះអញ្ចឹងអ្នកស្រីបានណែនាំថាចូលអ្នកនាង
នឹកគិតឲ្យបានច្រើនអំពីសេចក្តីស្លាប់ពេលនោះចិត្តរបស់អ្នកស្រីនឹងទន់វិញហើយស្ត្រីនោះក៏អនុវត្តតាមសម្ដីរបស់ស្ទីអេសះរ៉ាឌីយ៉ាឡោះអានហាហើយគាត់និយាយប្រាប់ថាចិត្តរបស់គាត់ក៏បានទន់វិញនៅពេលដែលគាត់នឹកគិតអំពីសេចក្តីស្លាប់គាត់ក៏មកជួបស្ទីអេសះសម្ដែងការអរគុណចំពោះអ្នកស្រីអំពីរូបមន្តដែលគាត់បានប្រាប់ធ្វើឲ្យចិត្តរបស់គាត់ទន់ភ្លន់ដូច្នេះពុំមួយអ៊ីស្លាមតាមរយៈមេរៀននេះ បង្ហាញប្រាប់យើងទាំងអស់គ្នាថាសូមកុំមាននេះនៅលើទុនយ៉ានេះសូមកុំប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះអីព្រោះអត់ជោគជ័យទេសូមកុំបោះបង់អ៊ីបាដាតដល់ជាកាតព្វកិច្ចអីឧទាហរណ៍សូមបញ្ជាក់ជាកាតព្វកិច្ចចម្បងបន្ទាប់ពីការលះបង់សហដាត្រូវយកចិត្តទុកដាក់បន្ទាប់មករូកុនអ៊ីស្លាមទាំង 5 ដែលយើងត្រូវបំពេញគឺត្រូវតែយកចិត្តទុកដាក់ព្រោះនេះជាកាតព្វកិច្ចរបស់យើង ຈັ່ງປະຊັນຂອງເຈົ້າມີຈິດມີເນຍຫຼືກໍເລື່ອງຕຶງມັນພ້ອມຖືໂດຍສໍາອ້າງອັນເຈັ່ງສໍາອ້າງຈັ່ງເຈັ່ງຫາດຜົນຂອງອັນນີ້ຖືຢ່າງໝິດດັ່ງໃດອາຈິດຂອງເຈົ້າຕົນໄວ້ຕາມລະຍະການແນະນໍາຂອງສະຕິອະສາຣະດິຍາລາອັນຫາຄືຖືແຕ່ນຶກຄິດຖ້າມັນຢູ່ມັນຊັບເກນຶງໃສ່ເຈົ້າໂດຍໄດ້ເຈົ້າຖ້າໃສ່ຜູ້ມຸອິດສະລາມຂອງເຈົ້າຕະດັກຜູ້ບໍ່ໄດ້ເຈົ
ຕົວໃບນະນຸມີປະມານກະດານໂດຍຕົນຈານີ້ກໍບໍ່ທະນະພຽບຈັ່ງຈຶ່ງນຶກຄິດໄປສິກໄສສະຫຼັບສ្មើຄືນີ້ຂອງສາສະຫຼາອິດສະຫຼາມໂຕໃບນະນຸມີຖານະຄົງຄູຢ່າງນັ້ນກໍດອກເພິແຕ່ສະຫຼັບກໍຟັນຕະໃບຈຸມເຕສໍາລັບມະນຸດປະມະນຸດໄສຕະປັມຈຸມເຕຢູ່ຕັ້ງໂດຍຄືນີ້ໃຫ້ຕະຫຼອດກາລາຍລຽງລະຫັດນີ້ກູປັນຄືນີ້ເຕເກມັນໄດ້ຄິດອະລຶກປີຕົມຫົມບັດດານຂອງຈຶ່ງ
ប្រហែលជាវាអាចទាញអារម្មណ៍របស់យើងពីមោទនភាពដោយសារខ្លួនមានបានពីមោទនភាពដោយសារខ្លួនមានតួនាទីមកស្មើភាពគ្នានេះហើយគឺអ្វីដែលច្បាប់អ៊ីស្លាមចង់បានព្រោះពេលដែលយើងវល់ទៅវិញគឺអត់គិតមានគិតធំទៅទូទេគឺដូចគ្នាទេអស់រឿងគ្រាន់តែអ្នកចូលរួមសម្រាប់យ៉ាងឲ្យច្រើនជាងមនុស្សសាមញ្ញតែប៉ុណ្្នឹងទេប៉ុន្តែសួរថាតាមរយៈនៃការសម្រាប់យ៉ាងបង្ហាញពីបុគ្គលនោះល្អឬក៏បុគ្គលនោះអាក្រក់ឬមិនអាចបង្ហា
ដូច្នេះជារួមមកវិញថាសូមយើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាសូមធ្វើយ៉ាងម៉េចក៏ដោយត្រៀមខ្លួនឲ្យបានល្អសម្រាប់ទទួលថ្ងៃដែលយើងមិនអាចជាផុតបានហើយគ្មានអ្នកណាអាចជួយក្រៅពីយើងម្នាក់ៗជួយគ្នាជួយដល់ខ្លួនឯងតែប៉ុណ្ណោះឯង barakallahu li wa lakum fil qur'an al azim wa nafa'ani wa iyyakum bima fihi min al ayati wa dhikril hakim aqulu ma tasma'un wa astaghfirullah li wa lakum wa li jami'il muslimin min kulli dhanb innahu huwal ghafur